1ទុក្ខ40ខទី2ពុទ្រាតូចទី3ពុទ្រាធំទី4ទឹកដោះគោរាវទី5ទឹកប្រេងល្ងទី6ទឹកដោះស្រស់ទី7ទឹកបបរទី8ទឹកបន្លែស្រស់យើងសរុបសេចក្តីមកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះញាតិញោមជាពុទ្ធបរិស័ទណាប្រស្រីនៅក្នុងខ្សែអាននេះជាបន្តតទៅទៅនឹងបុណ្យរបស់យើងដែលសម្រេចដោយការឲ្យទានទីរមិយៈនឹងនៅក្នុងប្រសូតដែលយើងអត្ថាធិប្បាយតកតងទៅនឹងអត្ថតកថាបាណាំងគឺទឹកអញ្ចឹងនៅក្នុងខ្សែអត្ថទី18យើងបានញាតិញោមបានសិក្សារួចមកហើយតកតងទៅនឹងទឹកអត្ថបានទាំង8ប៉ុន្តែនៅក្នុងខ្សែអត្ថយើងនេះគឺយើងបន្តទៅទៀតគឺនិយាយតកតងទៅនឹងអត្តបាន8យ៉ាងទៀតគឺ8យ៉ាងទៀតដែលយើងត្រូវរៀនចេះដឹងថាយើងអាចធ្វើអញ្ចឹងទៅវាបានជាបុណ្យជាអានិសង្សជាផលានិសង្សគឺចាត់ចូលនៅក្នុងទានមយៈទាំងអស់ហើយញាតិញោមក៏មិនអោយទៅយកលុយចំណាយលុយកាក់នឹងទិញរបស់នៅផ្សារថ្លៃថ្លៃអស់លុយអស់កាក់ហើយលោកប្រើប្រាស់លោកទទួលលោកឆាន់សុខភាពអត់ល្អទៀតណាប៉ុន្តែបើសិនជាញាតិញោមធ្វើអារបស់ធម្មជាតិដែលអាត្មារៀបរាប់នេះគឺថាញាតិញោមជាពុទ្ធបរិស័ទហ្នឹងបានបុណ្យកុសលផងហើយប្រសង់បានឆាន់របស់ដែលគេថាมันប្រកបដោយគីមីផងហើយញាតិញោមចេះធ្វើចឹងអញ្ចឹងគឺទឹកអត្ថិតអត្តបាន8យ៉ាងទៀតដែលនៅក្នុងខ្សែអត្ថទី19នេះយើងនិយាយទៅទៅនឹងទឹកអត្តបានដែលវាប៉ាណាំងនៅ8បន្តទៀតទី1គឺហៅថាទឹកផ្លែសខរញាតិញោមនៅផ្លែសខរផ្លែសខរនេះគឺនៅតាមវាលស្រែវាលអីដោះវាមានអាសខរជូរនោះអាសខរផ្អែមនោះហ្នឹងខែកដឹកអីចិត្តខែកដឹកអីវាមានដោយរដូវទឹកសខរហ្នឹងក៏ចាត់ទុកថាជាទឹកអត្តបានទី1ដែរហ្នឹងហើយទី2នោះគឺនិយាយតកតងទៅនឹងទឹកផ្លែពុទ្រាតូចណាពុទ្រាត្រូចតូចពុទ្រានៅបាត់ដំបងសបូណាញាតិញោមពុទ្រានៅតាមភ្លឺស្រែញាតិញោមមិនសូវដែរមានណាធ្វើទឹកផ្លែពុទ្រាពៀនលោកផងប៉ុន្តែនៅក្នុងគម្ពីរវត្រៃ3ដកនៅក្នុងពុទ្ធសាសនានេះព្រះអង្គទ្រង់អនុញ្ញាតឲ្យញាតិញោមធ្វើទឹកផ្លែពុទ្រាតូចផ្លែសខរទី1ណាផ្លែសខរទី1ផ្លែពុទ្រាតូចនឹងទី2គេថាទឹកអត្តបានទី2ហ្នឹងគឺព្រះអង្គទ្រង់អនុញ្ញាតផ្លែពុទ្រាញាតិញោមប៉ុន្តែញាតិញោមនៅណែបើថាដល់ជ្រុលអញ្ចឹងប្រគេនតោះផ្លែតាំងមកដល់ឲ្យលោកឆាន់ទាំងអស់តែម្ដងសខរអីហ្នឹងប៉ុន្តែចង់និយាយថាសូមបីតែទឹកអត្តបានទាំង8ហ្នឹងក៏រត់ចូលនៅក្នុងហ្នឹងដែរមានផ្លែសខរហ្នឹងណាខរទី2ទឹកផ្លែពុទ្រាតូចទី3ទឹកផ្លែពុទ្រាធំផ្លែធំធំដែលដាក់នៅក្នុងអេក្រង់ញាតិញោមមើលណាផ្លែពុទ្រាធំហើយអានឹងហើយទី4នោះគឺទឹកដោះគោរាវញាតិញោមទឹកដោះគោរាវដែលគេសិតយកមកមិនតាន់បានលាយបានអីហ្នឹងគឺរាវមួយទៀតទឹកដោះគោស្រស់ដែររាវឲ្យស្រស់ដែលគេដាក់ផ្អាប់នឹងអានឹងអាត្មាដូចសូជាជំនាញអារឿងទឹកដោះរាវទឹកដោះស្រស់នឹងដែររសជាតិនេះគ្នានឹងស្រស់វាបានន័យថាវាមិនតាន់ខូចពណ៌រាវអានន័យថាវាទឹកវាមិនតាន់លាយអីអីញ៉ាំមកគេលាយអីចឹងគឺបានតែ
ហ្នឹងហើយវាមាននៅក្នុងហ្នឹងគឺបើសិនជាយើងនិយាយពីទឹកដោះគោវាមានទឹកដោះទឹកដោះគោស្រស់ទឹកដោះគោជូរទឹកដោះគោខាប់ទឹកដោះគោរាវហ្នឹងហើយនេះទឹកដោះគោរាវហ្នឹងក៏ចាត់ចូលនៅក្នុងអដ្ឋបានហ្នឹងដែរណាទឹកទាំង8ហ្នឹងក៏អាចញៀនយកធ្វើទៀនដែរណាហើយចំណុចទី5ហ្នឹងទឹកប្រេងល្ងប្រេងល្ងនេះគឺមានប្រេងល្ងនឹងលោកល្ងប្រេងសកុំលោកចាញ់ចែកជា5ទៀតប្រេងខ្លាញ់ណាប្រេងល្ងប្រេងខ្លាញ់ហើយមួយទៀតនោះគឺលោកចូលទៅខ្លាញ់ឆ្លាមខ្លាញ់លាខ្លាញ់ជ្រូកហើយជាដើមអាហ្នឹងគឺមានអាត្មាធ្លាប់ថតខ្សែអាចដាក់នៅក្នុង channel នេះម្ដងប៉ុន្តែដោយសារតែជាប់ copyright ភ្លេងលុបទៅក៏បាត់អស់ទៅហ្នឹងហើយអញ្ចឹងករណីឲ្យកណ្ដាលយើងឲ្យស្គាល់មេមួយថាសំបីតែទឹកប្រេងល្ងហ្នឹងក៏រត់ចូលនៅក្នុងអត្តបាននេះទឹកប្រេងល្ងហ្នឹងនៅក្នុងនេះដាក់តែល្ងរត់ទាំងខ្លាញ់ទាំងអីទៀតខ្លាញ់វាខ្លាញ់ឆ្លាមខ្លាញ់ប្រេងខ្លាញ់ល្ងទឹកសកុំអីហ្នឹងផ្សេងផ្សេងចឹងប្រេងទឹកទី5ហ្នឹងទឹកប្រេងល្ងទឹកប្រេងល្ងក៏ញាតិញោមអាចប្រគេនលោកឆាន់បានដែរហើយទី6ទឹកដោះស្រស់ទឹកដោះស្រស់ចឹងពាក្យថាស្រស់បានន័យថាម៉េចវាថ្មីថ្មីហ្នឹងថ្មីថ្មីវាស្រស់យើងទៀបពីគោឯហ្នឹងសំបីតែទឹកដោះមនុស្សហ្នឹងក៏អាចបាច់ច្បាច់ប្រគេនលោកឆាន់ដែរហ្នឹងវាអត់មានអីទៅខុសនៅក្នុងច្បាប់លោកថាអញ្ចឹងអាចទឹកដោះស្រស់ដើម្បីទឹកដោះមនុស្សហ្នឹងក៏អាចមានដល់តែមានប្រគេនលោកឆាន់បានហ្នឹងហើយអានេះមនុស្សយើងទឹកដោះមនុស្សនេះប្លែកប៉ុន្តែតាមគម្ពីរលោកប្រាប់ឲ្យទឹកដោះស្រស់ហ្នឹងទៅដោះមនុស្សក៏បានហើយទី7ហ្នឹងគឺបានដល់ទឹកបបរញាតិខ្ញុំណាទឹកបបរដែលយើងបាក់ដាំស្រូវអីស្រូវអីត្រូវដំណើរស្រូវខ្សាយស្រូវសំឡីឬក៏ស្រូវអីគេសម្រាប់ថ្ងៃនេះស្រូវមានច្រើនបបាក់រៀបរាប់ឲ្យមានស្រូវណាដែលមានស្រូវអង្គស្រូវខ្ញីស្រូវអីហ្នឹងអូតែដាំឲ្យទឹកបបរហ្នឹងក៏អាចមានលោកឆាន់ដែរហ្នឹងហើយហើយទី8នេះគឺទឹករសជាតិធម្មជាតិបន្លែគ្រប់មុខគ្រប់ប្រភេទឯនឹងដែលតកតងទៅនឹងពិភពមានអាពាធមានជំងឺអីក៏អាចធ្វើប្រទានលោកបានដែរណាដូចនៅក្នុងអេក្រង់នេះដាក់ខ្លះខ្លះអញ្ចឹងញាតិញោមអញ្ចឹងគឺយើងរាប់ម្ដងទៀតថាទី1ទឹកផ្លែសកលទី2ពុទ្រាតូចទី3ពុទ្រាធំទី4ទឹកដោះគោរាវទី5ទឹកប្រេងល្ងទី6ទឹកដោះស្រស់ទី7ទឹកបបរទី8ទឹកបន្លែស្រស់យើងសរុបសេចក្តីមកអត្ថន័យទឹកអត្តបានទាំងនេះដែលយើងពយល់ចែងអំពីបាណាំងហ្នឹងគឺបាអាទឹកហ្នឹងគឺញាតញោមប្រពរឲ្យញាតញោមមានបព្វចេតនាក្តីដើរទៅរោហ្នឹងក្តីដើរទៅរោទិញដើរទៅរោផ្លែសខដើររោពុទ្ធាដើររោពុទ្រាធំដើររទឹកដោះគោរាវដើររប្រេងល្ងដើររទឹកដោះគោស្រស់ដើរវល់ទឹកបបរឬក៏បន្លែស្រស់អីជាដាំយោមកធ្វើដើម្បីប្រគេនលោកហ្នឹងគឺមានបព្វចេតនាសេចក្តីជ្រះថ្លា
ចំពោះគុណបរតនៈចាបរតនៈត្រៃហើយជឿកម្មសកតាបញ្ញាដែលបញ្ញាដែលជឿប្រកបតដោយសត្វទាំងឡាយមានកម្មជារបស់ខ្លួនធ្វើខំប្រឹងប្រែងធ្វើព្រោះថាយើងទាំងអស់គ្នាញាតិញោមជាពុទ្ធបរិស័ទណាហើយអាការធ្វើអញ្ចឹងយ៉ាងនេះចំពោះលោកយើងធ្វើយើងជូនម្ដាយឪពុកយើងបងប្អូនយើងញាក់ដែលយើងអាចឲ្យបានមិនមែនថារៀបរាប់នេះឲ្យទៅប្រគិនលោកទេគឺទឹកទាំងអស់នេះញោមធ្វើជូនណាក៏ដោយណាក៏ដោយឲ្យជឿផលរបស់កម្មប្រគិនប្រសងក៏ល្អប្រគិនអ្នកមានសិលបាសកឧបាសិកាឪពុកម្ដាយយើងមេត្តាបិតាដែលកាត់ចាស់យើងអាចមានចំណេញធ្វើអញ្ចឹងគឺប្រពឡើងជ្រះថ្លាជឿវិបាករបស់កម្មជឿផលរបស់កម្មតាទាំងឡាយមានកម្មជារបស់ខ្លួនមានបញ្ញាជឿនៅក្នុងវិបស្សនាញាណផ្សេងផ្សេងជាដើមប្រពកម្មវិធីធ្វើនៅទឹកអត្តបាននេះទាំងពុបចេតនាទាំងមុញចេតនានិងអបរចេតនារហូតដល់អបរាប្រចេតនាធ្វើបានមួយឆ្នាំពីរឆ្នាំហើយក៏ប៉ុន្តែនៅតែត្រេកអររីករាយចំពោះតែនឹងបុណ្យកុសលនឹងប្រព្រឹត្តទៅក្នុងបុណ្យកុសលដល់ក្រៃលែងវាប្រព្រឹត្តទៅជាអុកណាបណ្ដាអុកថៈកុសលអីខ្លាយទៅជាកុសលដល់ខ្ពង់ខ្ពស់ប្រសើរវាឲ្យបរិសន្ធិនៅក្នុងមនុស្សចំណាក់មានបុណ្យកុសលច្រើនឬក៏ពពួកទេវតាផ្សេងផ្សេងនេះគឺប្រពចឹងថាអ្វីដែលរៀបរាប់ទាំងអស់នេះគឺថាញាតិញោមអាចធ្វើឲ្យប្រពធ្វើជូនរបស់នឹងដល់អ្នកមានសិលក្តីដល់ភិក្ខុសង្ឃក្តីដល់មេត្តាបិតាក្តីឬក៏មនុស្សទូទៅក្តីក៏ញាតិញោមជាពុទ្ធបរិស័ទឈ្មោះថាញាតិញោមនឹងបំពេញនៅទានមយៈដែលចាត់ចូលនៅក្នុងប្រសូតផងដែរយើងរាប់មេតែ10ដល់ពេលបែងចែកផ្សេងៗទៀតវាច្រើនប៉ុន្តែដែលយើងរាប់10អានណັງប៉ាន់ណັງយានណងមាលាកន្ធងវិលីបណ្ណងស្វីយាវសុថងបតិពេយានទានវត្ថុមេតៈសៈហ្នឹងរាប់ទាំង10ហ្នឹងមេមេទេប៉ុន្តែដល់ពេលយើងចែកលំបិតផ្សេងផ្សេងទឹកផ្សេងផ្សេងទៀតណារាប់សេចក្តីមកអ្វីទាំងអស់នេះគឺសម្រេចដោយការឲ្យជាទានឲ្យញាតិញោមបានបុណ្យកុសលញាតិញោមណាញាតិញោមបានបុណ្យកុសលអញ្ចឹងនៅក្នុងទានមយៈដែលយើងរាប់នៅក្នុងប្រសូតយើងបែងចែកមកក្នុងអានឹងគឺអត់បានបំបែកទេគឺយើងរាប់តែមេណាមានអីមានបាយមាននំសោះនំគ្រីមត្រីសាច់សន្លោផ្សេងផ្សេងគ្រប់បែបគ្រប់យ៉ាងយើងរាប់មិនអស់ទេប៉ុន្តែវាសត្វតែឲ្យជាបុណ្យកុសលទាំងអស់ប៉ុន្តែនៅក្នុងបាណាំងនេះយើងទឹកនេះយើងរាប់បន្តិចទៅហើយញាតិញោមបានស្គាល់ក្រៅពីនឹងអារឿងអានណឹងនេះញាតិញោមស្គាល់ហើយថាមេវាបាយមែនណាក្រៅពីបាយត្រីសាច់នំស្រស់នំក្រៀមប្រហុកទឹកត្រីប៊ីចេងអំបិលនំហាំប៊ឺហ្គឺផ្សេងផ្សេងក៏ចាត់ចូលនៅក្នុងបាយនឹងទាំងអស់ប៉ុន្តែនៅក្នុងបាណាំងគឺទឹកនេះក៏នៅរៀបរាប់ទឹកខ្លះខ្លះដែលយើងរាប់ទៅថា16នេះក៏ចាត់ចូលនៅក្នុងបាណាំងនឹងដែរហើយធ្វើបានបុណ្យកុសលដូចនេះទីបំសរុបសេចក្តីមកថាទានមយៈហ្នឹងគឺបន់សម្រាប់ដោយការឲ្យទានហ្នឹងគឺជាទានដែលយើងប្រອບចូលនៅក្នុងប្រសូតណាបានបន់កុសលហ្នឹងអញ្ចឹងនៅក្នុងខ្សែអត្តី19នេះយើងនិយាយអំពីបន់នៅក្នុងប្រសូតនៃបំពេញនៅក្នុងអានណັງនេះ
ហើយបាណាងនេះគឺបញ្ចប់ប៉ុណ្ណេះហើយញាតិញោមពុទ្ធបរិស័ទនឹងបានស្ដាប់បន្តទៀតយើងនឹងនិយាយតាក់ទងទៅនឹងទានដែរប៉ុន្តែនិយាយទៅក្នុងបសោតទាននៅក្នុងបសោតមានដូចជា6អញ្ចឹងយើងនឹងសិក្សានៅក្នុងខ្សែអត្ថទី20ណាទី19នេះនិយាយពីបាណាងគឺទឹកទឹកសខរទឹកពុទ្រាតូចពុទ្រាធំទៅដោះគោរាវព្រៃងងទឹកដោះស្រស់បបោហើយនឹងទឹកបន្លែផ្លែឈើនេះគឺមានប៉ុណ្ណឹងហើយចា៎ជាងញាតិញោមកុំភ្លេចតាមដានយើងនឹងសិក្សាបន្តបន្តតកតងទៅនឹងបុណ្យរបស់យើងដែលសម្រេចដោយការឲ្យទានទានមយៈនឹងទៅក្នុងរឿងបសោតនៅក្នុងព្រះអភិធម្មម្ដងណាហ្នឹងហើយចឹងនៅក្នុងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះណាសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា